ចាការងារមានតែមួយឯងអឺមានការងារពីរហ្នឹងហើយបាយឆ្អែតវាយគ្នាវាយគ្នាអស់កម្លាំងស៊ីបាយស៊ីបាយឆ្អែតដេកងើបពីដេកមានកម្លាំងប្លែងចានេះគឺបងប្អូនស្រីចាហើយអ្នកនាងមួយពណ៌ពី10ពណ៌នោះជំនាញខាងផ្ទះកភ្លៀងហើយកូនស្រីម្ដាយនោះខ្ជិចខ្ជូតនោះចាកូនពៅគឺអាឡាត់ចាមិនចាញ់ប្រុសប្រហែលទេចាអូឥឡូវនេះគេកំពុងតែសាកកម្លាំងចាតទៅពីបាយឆ្អែតងើបពីដេកអញ្ចឹងណាគឺណាគេកម្លាំងពេញបរិបូរចាហើយបងមួយនោះអូកូនម្ដាយឈរជើងពីរទៀតហ្នឹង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 ដល់វាអូឆ្កាដៃឆ្កាជើងហើយមានណាចូលណាចាបើកូនពៅនេះវិញគេថាខ្ជូតបដ ாய் វាយក៏ខ្ជូតដេកក៏ខ្ជូតដែរកញ្ញាពី10ពណ៌នេះវាថាស្អីក៏ចម្លែកដែរចាស្អាតបែប